សោមប្រងប្រយ័តចាប់ពីថ្ងៃទី20ដល់ថ្ងៃទី26ខែមេសាអាចនឹងមានភ្លៀងធ្លាក់លីលំនឹងផ្គររន្ទះនិងខ្យល់កន្ត្រាក់រីតិនៃភ្នំពេញកម្ពុជាអាចនឹងមានបាតុភូតធម្មជាតិដែលអាចកើតឡើងជាយថាហេតុចាប់ពីថ្ងៃទី20ដល់ថ្ងៃទី26ខែមេសាឆ្នាំ2022 នេះបាយោងតាមក្រសួងធនធានទឹកនិងអូតូនិយមយោងតាមសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី20ដល់ថ្ងៃទី26ខែមេសាឆ្នាំ2022របស់ក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី19ខែមេសាបានលើកឡើងថាក្នុងអំឡុងសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានិងតតូលអឌ្ទិពលត្រនងសម្ពាធខ្ពស់ Pacific និងកម្រិតសម្ពាធទាបខសោយ ក៏សង្ឃបាននិយាយថាស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេតនៅតំបន់វាលទំនាបកណ្ដាលមានសិតានហភិបអបបរមាមានពី24ដល់26អង្សាសេនិងសិតានហភិបអតិបរមាមានពី34ដល់36អង្សាសេអាចមានភ្លៀងក្នុងកម្រិតពិកសោយទៅមជ្ឈុំលាយឡំនិងផ្គររន្ទះនិងខ្យល់កន្ត្រាក់ ដោយឡែកកន្លែងខ្លះអាចនឹងមានភ្លៀងច្រើនជាបង្គួរផងដែរចំណែកឯបណ្ដាខេត្តជាប់ជួរភ្នំដងរែកក្នុងខេត្តរៀបអេសានមានសីតុណ្ហភាពអបបរមាមានពី23ដល់25អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី33ដល់35អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅមធ្យមដោយអន្លើលាយឡំនឹងផ្គររន្ទះក្នុងខ្យល់កន្ត្រាក់ចំណែកឯតំបន់មាត់សមុទ្រមានសីតុណ្ហភាព អាកប៉ៈប៉រម៉ាមានពី22ដល់26អង្សាសេនិងសៃតាន់ហៈភីបអតេប៉រម៉ាមានពី33ដល់35អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំនឹងផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្នុងនោះខេត្តកោះកុងអាចទទួលនៅបរិមាណទឹកភ្លៀងច្រើនជាងគេក្រសួងថាអាស្រ័យស្ថានភាពអាកាសធាតុដោយបានជំរាបជូនខាងលើសូមសាធិរណជនជ្រាបជាព័ត៌មាន នឹងបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះបាតុភូតធម្មជាតិដែលអាចកើតឡើងជាយះថាហេតុបលលោកស្រីកញ្ញាចិត្តទីមេត្រីនេះគឺជាដំណឹងអាកាសធាតុនៅប្រទេសកម្ពុជាដែលនឹងទទួលរងនៅសំពីតៀបចាប់ពីថ្ងៃទី20ដល់ថ្ងៃទី26ខែមេសានឹងមានភ្លៀងលេីងលំនឹងកររន្ទះនិងខ្យល់កន្ត្រាក់ផងដែរដូច្នេះគឺជាដំណឹងដែលផ្ដល់ជូនដល់បងប្អូនរបស់គ្នាក្នុងការប្រុងប្រយ័ត្នក្នុងការត្រៀមអាវភ្លៀងសម្ភារៈផ្សេងៗសម្រាប់ការធ្វើដំណើរជាឆ្ងាយ អជាពិសេសនោះគឺសុខភាពផងដែរអរគុណប្រិយមិត្តជាទីមេត្រីក្នុងការតាមដានស្ដាប់កម្មវិធីពី Channel យើងខ្ញុំសូមជួយ subscribe ហើយនឹងរូបគណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗនៅក្នុងដៃរបស់លោកអ្នក